បាទសួស្តីបងប្អូនយើងបាទហ្នឹងហើយបាទក្នុងឱកាសចូលឆ្នាំនេះហ្នឹងហើយ promotion promotion កូនស្ទាវមួយគ្រាប់ណាបងណាហ្នឹងហើយ promotion កូនស្ទាវមួយគ្រាប់ហ្នឹងហើយ promotion promotion កូនស្ទាវមួយគ្រាប់ដាក់លក់ចាប់ពីថ្ងៃហ្នឹងទៅរហូតទៅដល់ថ្ងៃចូលឆ្នាំហើយហ្នឹងហើយដាក់រហូតដល់ថ្ងៃចូលឆ្នាំហើយណាបងណាហ្នឹងហើយដាក់លក់តម្លៃ150,000បាទដាក់លក់តម្លៃ150,000ទេហ្នឹងហើយកូនស្ទាវតែចាប់បែកអាយុ3ខែណាបងណាហ្នឹងហើយចូល3ខែដោះកាមអត់តន់ពេញណាបងណាដោះកាមអត់តន់ពេញទេហ្នឹងហើយហើយហ៊ានងាវហ៊ានធ្វើអីហ្នឹងហើយកូនបកាត់ម៉ាឡេបាទកូនបកាត់ម៉ាឡេហ្នឹងហើយហើយ promotion នេះ150,000នេះលក់តម្លៃចាប់ពីថ្ងៃហ្នឹងទៅបងណាហ្នឹងហើយចាប់ពីថ្ងៃហ្នឹងទៅអឺរហូតដល់ចូលឆ្នាំហើយហ្នឹងហើយចូលឆ្នាំហើយហ្នឹងហើយតែផុតតែដល់ផុតចូលឆ្នាំខ្ញុំឈប់លក់ណាបងណាខ្ញុំផុតចូលឆ្នាំខ្ញុំឈប់លក់តម្លៃហ្នឹងហើយហ្នឹងហើយដល់ចូលឆ្នាំហើយឈប់លក់ហើយតម្លៃហ្នឹងហ្នឹងហើយព្រោះលោកនេះប្រហែលជាអាចនឹងចូលឆ្នាំហើយអីនេះប្រហែលជាអាចឡើងហ្នឹងហើយប្រហែលអាចឡើងខ្លាំងណាស់ហ្នឹងហើយព្រោះឥឡូវទៅចាប់បែកទៅវាហ៊ានប៉ុណ្ណឹងណាបងណាហ្នឹងហើយវាហ៊ានងាវហ៊ានអីប៉ុណ្ណឹងណាហ្នឹងហើយតែអញ្ចឹងលក់ promotion ឲ្យធូរធូរឱកាសចូលឆ្នាំហ្នឹងហើយលក់មកក្របឲ្យបាទចាប់ពីថ្ងៃហ្នឹងទៅណាបងណាបញ្ជាក់ចាប់ពីថ្ងៃហ្នឹងទៅរហូតដល់ចូលឆ្នាំហើយបងណាហ្នឹងហើយបើសិនមានបងប្អូនយើងត្រូវលក់ឲ្យទៅបើអត់ត្រូវទេអាហ្នឹងក៏អត់លក់ទេព្រោះខ្ញុំលក់តម្លៃហ្នឹងតែចូលឆ្នាំទេហ្នឹងហើយដល់ចូលឆ្នាំហើយខ្ញុំជប់លក់ឲ្យណាបងណានឹងតម្លៃហ្នឹងខ្ញុំអត់លក់ទេហ្នឹងហើយហើយបើមានបងប្អូនយើងអីចង់បានអីតាក់តងណាបងណាហ្នឹងហើយតាក់តងមកហ្នឹងហើយកូនស្ទាវណាកូនស្ទាវម៉ាឡេហ្នឹងហើយកូនស្ទាវម៉ាឡេអាយុ3ខែបងអាយុ3ខែតំហ៊ានងាវគ្រាន់បើទេអត់តន់ហ៊ានបើកសលេងខ្លាំងទេណាបងណាហ្នឹងហើយអត់តន់ហ៊ានបើកសលេងខ្លាំងទេលោកនេះសលេងធំហ៎បងហ្នឹងលោកសលេងធំហ៎ងាវគុកមួយមានកែមមានអីត្រឹមត្រូវរបស់វាណាបងណាហ្នឹងហើយមានកែមមានអីត្រឹមត្រូវហ្នឹងហើយមានបងប្អូនចង់បាននេះតាក់តងណាបងណាហ្នឹងហើយចង់បានតាក់តងមកព្រោះតម្លៃហ្នឹងខ្ញុំលក់នៅកូនស្ទាវអញ្ចឹងទេបងរៀងធូរធូរថ្លៃទេបងហ្នឹងហើយតែប្រាប់ថាវាឡើងខ្លាំងពេញហើយខ្ញុំអត់លក់តម្លៃហ្នឹងទេបងឡើងពេញខ្ញុំអត់លក់តម្លៃហ្នឹងទេហ្នឹងហើយបងបងចង់បានតាក់តងណាបងណាហ្នឹងហើយអរគុណច្រើនបងអរគុណហើយលក់តចាប់ពីថ្ងៃហ្នឹងទៅចូលឆ្នាំហើយតែប៉ុណ្ណឹងឯងបងណាហ្នឹងហើយ promotion ឲ្យមួយ promotion ឲ្យមួយគ្រាប់ហ្នឹងហើយអរគុណច្រើនបងអរគុណច្រើន។